បាទសួស្តីពុកម៉ែបងប្អូនបាទហើយអញ្ចឹងគណៈពេលនេះដែរគឺយប់ជ្រៅដែរបងប្អូនបាទគឺរឿងស្ងាត់បាទស្ងាត់អីទៅខ្ញុំថតវីដេអូបន្តិចអាឡើងទៅសម្រាប់ដែរម៉ោង12បងប្អូនមិនគឺចាក់បាសចាក់អីហើយមែននេះប៉ងថ្ងៃ28អញ្ចឹងថ្ងៃនេះថ្ងៃ9វាបាន10ថ្ងៃជាងចាំមើលឆ្លោះមើលសិនវាបានមានមានជីវិតល្អប្រសើរអត់ព្រោះដោយសារកម្ដៅរាល់ថ្ងៃនេះគឺ39 40 38អញ្ចឹងទៅបងប្អូនណាបាទអញ្ចឹងខ្លាចមេបាវាក្រាបទៅវាខូចបន្តទៀតបាទឥឡូវអត់អីទេបងប្អូនណាបាទចិត្តញាស់ហើយដល់តែមួយថ្ងៃទៀតទេហើយកូនមុននោះគឺអត់កាត់ទៅបាបងប្អូនណាបាទអត់កាត់ទៅបាទេកាត់ទៅមេច្រើននោះកតុយបាសកតបាស្អាតកតុយវិញបន្តមកពណ៌ដែរបាទពណ៌រៀងប្រផេះនេះពីតង់ទេបងប្អូនណាបាទស្អាតហើយអញ្ចឹងឯនេះគឺប្រធានបទដែលខ្ញុំលើកឡើងនោះគឺប្រៀបដែលកើតមកពីច្រាស់បងប្អូនណាបាទវាញាស់ខាងស្រួចណាបងប្អូនបាទវាញាស់ខាងស្រួចណាហើយគូនេះគឺផ្គុំតោះឥឡូវចាំខ្ញុំនិយាយរឿងប្រៀបដែលញាស់ពីច្រាស់នោះគូនេះផ្គុំបងប្អូនណាបាទផ្គុំទេនេះឈ្មោលតែស្ទៀវខ្ញុំផ្គុំវាចោលទេតែមើលវាមានមេជីវិតអត់ដោយសារមេនោះក៏មានឈ្មោះជន់ដែរហើយតោះឥឡូវមកដល់ King Tiger បាទពីមុនបងប្អូនឃើញវីដេអូបន្ទាប់ហ្នឹងឯងដែលខ្ញុំផុសគឺថាពងប្រៀបវាញាស់ប្រច្រាស់ហ្នឹងបងប្អូនណាបាទវាប្រច្រាស់ញាស់ខាងស្រួចហ្នឹងបងប្អូនឥឡូវមកឥឡូវវាធំហើយនេះមកធំហើយបងប្អូនបាទសួស្តីបងប្អូនណាបាទមិញសារជាថ្មីមិញឃើញថៃកើដាក់មកស្លាប់ធ្លាក់ទូរស័ព្ទពីដៃនឹងចេះអត់ចាំដៃបងប្អូនមិនចាំដៃបាយទៀតអីតែធ្វើហើយផងហើយនេះបងប្អូននេះថ្ងៃហ្នឹងចង់និយាយពីប្រធានបទដែលលើកឡើងមកពីប្រៀបញាស់ប្រច្រាស់ខាងស្រួចបងប្អូនបាទនេះឃើញទេឥឡូវវាធំបងប្អូនណាបាទតែនៅមានមួយទៀតនៅក្នុងទូចាំតែមើលទាំងអស់គ្នាបាទដោយសារវាញាស់វាញាស់ពងខាងស្រួចហ្នឹងគឺវាប្រវាក់ញាស់មែនតើបងប្អូនណាបាទប្រវាក់ញាស់មែនតើបងប្អូនបាទហើយយូការវាអាចខូចពងងាប់នៅកូននៅក្នុងសវកនៅក្នុងពងហ្នឹងបងប្អូនបាទញាស់មិនចេញទេដោយសារវាខ្វះអុកស៊ីសែននេះកូននេះធំហ្នឹងបងប្អូនណាបាទហើយខ្លែកទេបងប្អូនបាទដោយសារធាត់ច្បាស់អញ្ចឹងហើយម៉ូឌៀននេះក៏វាចិត្តរោពងទៀតដែរតែឈ្មោះហាក់ជាមិនជន់ទេបងប្អូនអើយដល់ដាក់មិនឲ្យវាជន់ទេខ្ញុំថាមកកូនសិស្សចំណៃខ្ញុំយកវាទៅប្រឡែងនឹងត្រង់ធំតែមួយថ្ងៃពីរថ្ងៃវាលែងដេញគ្នាថ្ងៃដំបូងរៀងហត់តិចមេបាទមេដេញអស់ឈ្មោះដេញមេ7ខាំបងប្អូនអាឈ្មោះបានតែ7ខាំតែធំហើយមេនេះក៏ល្បាក់ល្បាសនេះណាបងប្អូនបាទអញ្ចឹងកូនមន់វាស្រែកមិញដាក់ពូវាដៃវាទីនឹងហើយបងប្អូនអញ្ចឹងចាំមើលទាំងអស់គ្នាណាបងប្អូនណាបាទប្រធានបទនោះគឺលើកឡើងដោយសារប្រៀបពងប្រច្រាស់បងប្អូនណាបាទពងប្រច្រាស់គ្នាមិញឃើញថៃក៏ដាក់មកស្លាប់ធ្លាក់ទូរស័ព្ទពីដៃទេបាល់ក៏ចេញអុចដែរបងប្អូនអើយ
ខែហ្នឹងខែ3ហ្នឹងបងបាទចេញពីខែ3ហ្នឹងនេះចេញអត់បន្តចេញខាងក្តិបទេខាងកូតទេតែឥឡូវខ្ញុំខែមិញខ្ញុំព្យាបាលហើយហើយឈ្មោះកាចទៀតបងវាអាហ្នឹងវាកាចតែកូនសាននេះពណ៌សបងណាបាទសស្អាតខំហើយឈ្មោះហ្នឹងមកក្របហើយអឺមួយនេះកាត់អត់ទៀតបងប្អូនបាទខែ3ខែ2ហ្នឹងគេវាដោះកហើយបងប្អូនណាបាទគ្រប់តែគ្នាទេអត់បងប្អូនណាបាទកាត់អត់គ្រប់គ្នាទេហើយនេះខែមិញវែកឡើងអត់ឃើញអីទេបាទអាងតែខ្លួនវាកាត់អីទៅពេលមើលគូតវាមកហើយបងប្អូនអានេះម៉ូរីណាបងប្អូនណាបាទកូនម៉ូរីណាទេតែទៀបងោកអ្នកខ្ចុកអូយធំបងប្អូននេះនេះបងប្អូនតិចតិចតែនេះតែចំឡែងគេគូតបងប្អូនបាទចំណ័យសំខាន់ណាបងប្អូនអាហ្នឹងរៀលដាលហ្នឹងចេះឃើញតន់ណានេះបើនៅទូចទូចស្រួលធ្វើវិញបងប្អូនណាបើនៅទូចទូចយើងស្រួលព្យាបាលលឿនណាបងប្អូនឆាប់ជីកូនម៉ូឌីណាបងប្អូនណាបាទនៅម៉ូឌីណានៅខាងលើមិញបាទកូនម៉ូឌីណាឲ្យវាបែរក្បាលណានេះវាបែរម៉ូឌីណាបងប្អូនកាត់តែមេគេហើយកងោកដាក់ផ្ចុកបាទផ្ចុកល្អមែនតើបងប្អូនណាបាទតែងៅយកធ្វើមេដោះមេអីគឺល្អបងប្អូនណាបាទឲ្យតែកូនម៉ូឌីណាខ្លាចតែម៉ូឌៀនទេបងប្អូនបាទម៉ូឌៀនវាស្អកស្អាតបាទម៉ូឌៀនវាធំកែធំបាទម៉ូឌៀនយើងដាក់ប្រៀបមន់ប្រៀបបាល់អីចឹងទៅបាទប្រៀបបាល់ក៏ធ្វើមេដោះបានដែរសំខាន់ឲ្យតែប្រៀបចេះស្អកចំណៃបងប្អូនណាបាទឲ្យតែចេះស្អកចំណៃចេះថែកូនហ្នឹងទៅហ្នឹងហៅមេដោះឲ្យបងប្អូនតែកុំគីឡូធូនពេកគីឡូធូនពេកក៏ពិបាកដែរនេះម៉ូឌីណាមកបងប្អូនណាបាទក្រាបពងជាប់ទេបាទក្រាបពងសបនិមិត្តទេហើយមានបងប្អូនក៏សួររកពងបាទសួររកពងជាប់ហ្នឹងបាទហើយពងជាប់ហ្នឹងអឺឃើញបងប្រុសនោះគាត់កំងពីផេកមួយអឺ100 100 100គ្រាប់10ដុល្លារបងប្អូនបាទអញ្ចឹង10គ្រាប់ពី1ដុល្លារបងប្អូនណា10គ្រាប់1រៀលបាទខ្ញុំឲ្យយកពងដូចរបស់ខ្ញុំទៅគាត់កំងពីកសិដ្ឋានមួយបាទអើពេកមួយបានបងជួចឹងបងប្អូនណាបាទអឺបងយើងត្រូវសម្អាតវាម្ដងដែរបាទលាងទឹកសម្អាតសពឲ្យវាថ្មីវិញខ្មៅដាក់ទៅវាឃើញចឹងចឹងវាអត់ក្រាបទេព្រៀបខ្លះអានេះមេទេនេះឈ្មោះលក្រមតាហើយឈ្មោះក្រាបថ្ងៃមកជំរុះរោបងប្អូនណាបាទជំរុះហ្នឹងឡែកកែវាបាទជំរុះឡែកកែកវាហ្នឹងហើយតោះឥឡូវឡើងទៅមើលទាំងអស់គ្នាកុំឲ្យតែខ្ញុំចេះតថាក្នុងទូហ្នឹងណាបាទក្នុងទូចាំខ្ញុំកាត់តវីដេអូបន្ទាប់ព្រៀបម៉ូឌីណាដាក់មកដៃវិញធ្លាក់ទូរស័ព្ទពីនេះបងប្អូនដាក់មកស្លាប់មិញច្រឡំដាក់មកដៃព្រៀបមានដៃទៀតតោះខ្ញុំឃើញថាបងប្អូនខ្ញុំផុសទៅបងប្អូនគ្រប់ត្រូវអញ្ចឹងខ្ញុំមានកម្លាំងចិត្តបងប្អូនគ្រប់ត្រូវវីដេអូឡើងបានគ្រាន់ដែរបងប្អូនណាបាទគ្រាន់ដែរចុះបងប្អូនត្រូវការប្រៀបគ្រប់មុខបងប្អូនណាបាទគ្រប់ប្រភេទម៉ូឌៀនក៏មានដែរបងប្អូនណាបាទសំខាន់ម៉ូឌៀនក៏មានដែរមិនអត់ទេបាទម៉ូឌៀនអីក៏មានដែរមិនថាអត់ទេប៉ុន្តែគ្រាន់តែបងប្អូនរៀងថ្លៃបងប្អូនណាបាទប្រភេទថាម៉ូឌៀនហ្នឹងគឺវាពូកថ្លៃបាទចាំមានមន់ក្រងមានប្រៀបងោកខ្មែរងោកឥណ្ឌាបងប្អូនណាបាទហើយមានមន់តឿបងប្អូនមានមន់តឿម៉ូរីសៃបងប្អូនបាទបាទអាចឆាតមក Telegram ខ្ញុំបានបាទអ្នកទិញផ្ទាល់បងប្អូនណាបាទទិញផ្ទាល់អាចឆាតមក Telegram ខ្ញុំបានហើយសំខាន់បងប្អូន comment ជួនកាលខ្ញុំតបបានជួនកាលតបបានទេបាទហើយតបចេះតែតបបងប្អូនណាបាទ
ហើយតម្លៃថ្លៃថ្នូរឲ្យចរចាក្នុង Telegram បងប្អូនបាទគឺមានប្រៀបគ្រប់មុខនឹងបងប្អូនណាបាទគឺមានទៅទៀតគឺមាន King Tiger មានមានច្រើនបងប្អូនណាហ្នឹងហើយគាត់មានច្រើនគាត់ដល់ការលក់ដូរហ្នឹងក៏យើងមិនលក់ដល់អស់ណាលក់តាមតនការតនការអញ្ចឹងបងប្អូនណាបាទគឺមានកូនធ្វើវាយកូនចេញមុនមានមេបាធ្វើវាយមេបាតាមក្រោយអញ្ចឹងទៅបាទគេមិនមែនអីលក់កោទៅរហូតសង្ស័យសង្ស័យជាប់កោតោះឥឡូវឡើងទៅខាងលើទាំងអស់គ្នាជាស្រ័យបងប្អូនណាបាទស្កប់មួយសិនហើយអានេះស្កប់បានបាទសួស្តីបងប្អូនឥឡូវឡើងមកដល់ហើយហើយក៏មានឃើញកូនមន់ញាស់ដែរថ្ងៃ23ចោះច្រើនបងប្អូនណាបាទហើយកូនមន់ថានេះខូចច្រើនបងប្អូនអើយបាទក្តៅក្តៅហើយដាច់ភ្លើងទៀតបាទមិនមែនក្តៅនឹងអត់ដាច់ភ្លើងទេក្តៅហើយដាច់ភ្លើងទៀតតោះប្រភេទមន់ក្រងដែរបងបងព្រៀបមន់ក្រងបងសំឡាមចិត្តជាងល្អបាទចិត្ត70ចំឡំចិត្តជាងបាទកម្ដៅបានតែ 37.0 នេះអានេះតែ 38 ទេអញទៅ40ជាងបានល្អខ្ញុំក្តៅវាអត់តន់គ្រប់ទេចាំមើលកម្ដៅគ្រប់ខ្ញុំនឹងដកពងឲ្យបងប្អូនមើលពងញាស់ហាងស្រួចតែឥឡូវមើលតម្ងអត់ជាបញ្ហាអីទេមុនក្រោយគង់ទៅបើកតាបងប្អូនបងប្អូនអាចកំងទូបានបងប្អូនណាបាទបើសិនជាស្រឡាញ់ទូខ្ញុំខាងខ្ញុំខ្ញុំអាចធ្វើឲ្យបងប្អូនបានបាទតម្លៃគឺចរចាគ្នាភាសាទៀតហើយដល់ភាសាបានឥឡូវវារៀងគាត់បើដែរបងប្អូនហើយណាមួយម្នាក់អត់ស្អីមានលុយទេគាត់ចង់បានដែរតែអត់ស្អីមានលុយចឹងបានឥឡូវរៀងធូថយខ្លះបងប្អូនណាបាទបាទក៏រៀងពធុបធយឲ្យយើងខ្លះដើម្បីលក់បានដោដាច់ទាំងអស់គ្នាអញ្ចឹងបងប្អូនតើឥឡូវបើកម្របហើយឃើញកតោទឹកមួយនៅក្នុងហាលទូចមួយទេមកទឹកຂនាតហ្នឹងបាទ W3002 ក៏ធ្វើបានដែរហើយហ្នឹងណាគឺចង់មកនិយាយថាអីនោះកូនមន់បងប្អូនមន់ញោមអត់ល្អទេបងប្អូនហ្នឹងក្តៅពេកញោមដាច់ស្អាតប៉ុន្តែវាដូចរៀងមកស្អិតស្អិតអីចឹងណាបាទនៅឃើញណ៎ស្អិតស្អិតហ្នឹងបងប្អូនមកមើលផ្សិតវានេះវាតស្ងួតទេវាតឹមញាស់មិញទេតស្ងួតឡាបស្ងួតរោមទេមកចាំមើលវាស្ងួតតិចសិនតោះឡើងដកពងមកចេញញាស់ដាច់ស្អាតហ្នឹងបងប្អូនណាបាទតែរំវាស្អិតវាស្អិតហ្នឹងបងប្អូនមើលរកាពងនឹងមើលទៅដឹងអត់មានអត់លាត់អីស្អាតទេនេះឃើញអត់បតៈនេះក្តៅបងប្អូនណាបាទហើយក្តៅអញ្ចឹងខ្ញុំក៏ពិបាកដែរក្នុងការភ្ញាស់ការអីហ្នឹងមិនមែនស្រួលទេបងប្អូនអើយហើយបើបងប្រៀបបាក់មើលបងប្អូនមើលអត់ឃើញទេតើខ្ញុំបើកផ្លាស់ទូរស័ព្ទហ្នឹងទៅបើកហើយបងប្អូនណាបាទបើកផ្លាស់បើកហើយអត់មាននេះទេខ្ញុំចិត្តញាស់ដែរគូវាម៉ូឌីណាបងប្អូនម៉ូឌីណាប្រហែលជាអត់មានមេជីវិតទេមិនដឹងអត់ឃើញជន់នេះផងមូលណាអត់ទៀតហើយក្រាបពងជួចោលផាច់ដកចោលវិញបងប្អូនអរខ្ញុំដាក់ចឹងក៏បងប្អូនមើលឃើញដែរនេះបាទមើលឃើញគាត់តែឃើញតែសាយឈាមទេនេះឃើញដែរឃើញដែរតាតែប្រមាត់ផាច់អត់ឃើញមិនដឹងបាទមើលឃើញបងប្រៀបបងប្អូនមើលឃើញនេះចិត្តញាស់ហើយនេះប៉ុមូលណានេះថ្ងៃ7ខែ4បាទពីពងនៅក្នុងនេះទៀតនឹងមានមេជីវិតអត់តោះឥឡូវយើងប្រធានបទនេះគឺលើកឡើងពីពីបងប្រៀបញាស់ខាងស្រួចបាទ
ជីមានបន្តបន្តបាទស្ងួតរួមហ្នឹងនេះហើយខ្ញុំចោះខ្ញុំកេះវាតិចហ្នឹងបងប្អូនកេះវាតិចឲ្យវាមានជាស្រ័យដាក់លើនេះខ្ញុំកេះវាហើយហើយគឺកើតខាងស្រួយទៀតបងប្អូនណាបាទមិនមែនផោទេបាទអីថ្ងៃ1ខែ4មិនអត់ត្រូវថ្ងៃ1ខែ4តែថ្ងៃ8ដោយសារខ្ញុំដាក់ចូលថ្ងៃ1ខែ4ប៉ុន្តែប្រៀបនោះវាក្រាបមុនអញ្ចឹងបងប្អូនបាទបាទញាស់ខាងស្រួយបងណាញាស់ខាងស្រួយហ្នឹងហើយបាទហើយតើមើលទាំងអស់គ្នាហើយពិធីដែលជួយសង្គ្រោះវានឹងគឺការបកតែមុនដងជំហានទី1គឺយើងត្រូវប្រហើបមុខនេះមុខកន្លែងចំពោះវានេះចាស់មើលអត់ឃើញបរិទ្ធមិញបាទយើងត្រូវប្រហើបមុខកន្លែងវាចោះហ្នឹងណាតែច្បាស់ប្រហើបចាំឲ្យវាចោះប្រេសសិនប្រេសខ្លាំងតិចសិនតែយើងស្ដាប់ចង្វាក់ការលោតវាផងចំពោះវាផងតែវាមានចរណាអត់ដោយសារអាខ្លះវាត្រូវបាទត្រូវងាប់ហ្មងបងប្អូនណាបាទហើយនេះមើលបងប្អូននេះខ្ញុំជិះចិត្តផលហើយនៅឈាមណាមិនអត់ឈាមណាតែប្រៀបនឹងត្រូវញាស់ចេញនេះបាទត្រូវញាស់ចេញបានអញ្ចឹងណាហើយវាញាស់ខាងសវកអញ្ចឹងបងប្អូនអើយខាងស្រួចអញ្ចឹងឃើញអត់ឈាមមកនេះតែទី1យើងត្រូវតែធ្វើសង្គ្រោះហ្នឹងហើយបាទធ្វើឲ្យហើយទៅអត់ចាំពេលយូរទេណ៎ឃើញចាមាត់បងប្អូនដកតហើមអត់ចេញទេទី1វាទៅបៀតប៉ោងសរសៃក្បាលបើសិនជាវីដេអូនេះបើសិនជាមានឈាមខ្ញុំអត់ថតទៀតទេបងប្អូនណាបាទខ្ញុំសូមស្កប់សិនខ្ញុំបកវាបាទទី1គឺវាហើមកកបងប្អូនណាបាទហើមកកដូចវីដេអូមុនហ្នឹងខ្ញុំប្រាប់បងប្អូនហ្នឹងបាទហើយយើងសង្គ្រោះវាអញ្ចឹងបាទសង្គ្រោះវាអញ្ចឹងមកបាទខ្ញុំធ្វើវីដេអូនេះគឺមានបងប្អូនគ្រប់ត្រួតច្រើនបាទខ្ញុំធ្វើបងប្អូនណាបាទបើសិនជាអត់មានអ្នកតាមដានមានអ្នកគ្រប់ត្រួតទេខ្ញុំមិនចាំធ្វើក៏បានដែរបាទគ្រាន់ថតតែប្រៀបឲ្យបងប្អូនមើលទៅអញ្ចឹងគឺវាសំខាន់ណាបាទយើងចិញ្ចឹមបានហើយប៉ោងហើយតែញាស់មកអត់ចេញងាប់នៅក្នុងប៉ោងអត់មានអ្នកជួយណែនាំអ្នកជួយប្រាប់ពីវិធីសង្គ្រោះអញ្ចឹងណាហើយក៏មិនខ្ញុំក៏មិនច្បាស់ណាស់ណាបងប្អូនបងប្អូនណាបាទតែគ្រាន់តែធ្លាប់បងប្អូនបាទគ្រាន់តែធ្លាប់ពីទៅ3លើកហ្នឹងទៅបាទជាច្រើនដងហើយប្រៀបខ្លះក៏វាញាស់ដាច់ទៅតែប្រៀបខ្លះក៏វាញាស់ដាច់ទេបងប្អូនណាបាទដោយសារអីដោយសារវាអត់មានកម្លាំងរើទេតែបើខាងនេះគឺវាមានប្រហោងអុកស៊ីសែននិងកតាវាហើយវារើមកដាច់ញាស់ដាច់ស្អាតហ្មងវាបត់កកបត់អីបានអញ្ចឹងតែមកកន្លែងនេះគឺញាស់ហាត់កើទេបងប្អូនណាហាតែមាត់ជ្រងជ្រងអញ្ចឹងទៅតោះឡើយខ្ញុំធ្វើការបកសិនតែខ្ញុំសុំស្កប់ណាបើសិនជាមានឈាមច្រើនគឺខ្ញុំអត់អបតថតទៀតទេបងប្អូនណាបាទគឺស្កប់ត្រឹមហ្នឹងគឺស្លេះត្រឹមហ្នឹងហ្មងបាទហើយបើសិនជាអត់ទេគឺខ្ញុំបន្តថតឲ្យបងប្អូនមើលទៀតតែវាហើមកអត់ណាយ៉ាឡើយសុំស្កប់សិនបងប្អូនណាបាទចាំតិចបងប្អូនស្កប់មួយឲ្យបងប្អូនមើលហើយខ្ញុំបកជាស្រ័យបងប្អូនណាចេញមកហើយតែខាងនោះឈាមបាទខាងនោះមានឈាមចាំបងប្អូនដឹងស្រាប់ហើយបាទដឹងស្រាប់ហើយតើការក្រុមហ៊ុនកូកាកូកា YouTube ហ្នឹងគឺជាប់អីខ្លះបាទជាប់អីខ្លះបាទគឺទី1ជាប់បទចម្រៀងខ្លះជាប់ copyright ហើយទី1ទៀតគឺនិយាយទៅឲ្យតែវីដេអូរបស់គេហើយនឹងឈាមបាទ
គឺក្រុមហ៊ុន YouTube ប្រកាន់ណាបងប្អូនណាបាទគេចាប់បាននេះខ្ញុំខ្លាចខូច Channel របស់ខ្ញុំដែរអញ្ចឹងខ្ញុំសូមប្រហើប្រព័ន្ធនឹងទេដោយសារនៅក្នុងសពកគឺមានឈាមអញ្ចឹងនេះជាកូនប្រៀបរបស់ខ្ញុំបោកមិញណាបងប្អូនណាបាទមួយរំពេចមិញណាអញ្ចឹងខ្ញុំសូមអធិស្ឋានបងប្អូននៅហៅមកកនេះឃើញនេះដូចខ្ញុំប្រាប់អញ្ចឹងបាទវាហៅមកកធ្វើមកអធិស្ឋានផងហើយតែខ្ញុំបាំងអត់ឲ្យឃើញឈាមហ្នឹងគឺអត់ឲ្យឃើញឈាមហ្នឹងបោកអត់ឲ្យឃើញអត់ឲ្យឃើញគេថាខ្ញុំបោះអត់ឲ្យបងប្អូនឃើញហ្នឹងគឺខ្លាច់ឈាមណាបាទខ្លាច់ឈាមហើយបើសិនជារឿងអត់ហៅមកកខ្ញុំភ្នាល់បងប្អូនណាបាទ 100% គឺហៅមកកហ្មងបងប្អូនបាទហៅមកកយកតែមកហើយយើងធ្វើមិនខ្មិចនេះយកឲ្យបងប្អូនច្រឡំដល់គេចាប់បានអត់ទេនេះមិនឃើញទេបងប្អូនបាទហ្នឹងហើយខ្ញុំបងប្អូនឃើញទេបាទអឺអញ្ចឹងបើសិនជាបងប្អូនថាអត់ហៅមកកទេខ្ញុំទនីបាទទនីជូនភ្នាល់ដាក់ឯកដាក់ដែរគឺហើមបងប្អូនណាប៉ានេះវាហើមតិចទេអត់ហើមខ្លាំងទេនេះតែរោមនេះស្ងួតហើយតែហេតុអីក៏វាអត់ចាញ់ដោយសារវាអត់មានកម្លាំងរើទេហើយនៅមើលនៅក្រមួនវាអត់មើលក្រមួនវាអត់មើលទេឈាមទៀតទៅខ្លាចបងប្អូនបាទខ្លាចជាប់ខូចឆាណែល YouTube របស់ខ្ញុំបងប្អូនហើយឥឡូវយើងបានជោគជ័យយីបងប្អូនណាបាទស្អែកយើងយកទៅដាក់តែចាំវាស្ងួតប្រសិទ្ធសិនប្រៀបនេះប្រសិទ្ធវាអត់សូវអីដែរបងប្អូនអូមានច្រើនណាស់បងប្អូនផ្សិតវាខ្ញុំបណ្ដាលបងប្អូនឃើញខ្លាចជាប់នេះអូចេញមកបងប្អូនបាទអរគុណច្រើនបងប្អូនណាវីដេអូមានតែប៉ុណ្្នឹងទេហើយឥឡូវខ្ញុំសូមដាក់វាចូលក្នុងសវកវិញបងប្អូនណាបាទអូជាប់ដៃទៀតឈាមបាទអរគុណច្រើនបងប្អូនណាវីដេអូមានតែប៉ុណ្្នឹងទេចាំជួបគ្នាលើកក្រោយហើយវគ្គបន្តស្អែកថតសកម្មភាពនឹងហើយព្រៀបនឹងគឺវាញាស់ហើយអត់គឺវាបានផលហើយណាបាទគឺវាបានផលហើយអញ្ចឹងអរគុណច្រើនបងប្អូនណាបាទអានេះយើងជួយវិធីជួយបាទយើងបកវាយើងមើលវាសិនបើសិនជាឈាមខ្លាំងយើងអត់បកទេហើយបើអត់មានឈាមចឹងដូចខ្ញុំចឹងបាទបកបានបងប្អូនណាបាទតែប្រៀបនេះវានៅអាកមួនវាបងប្អូនណាអាកកូតវាឡើងផ្សិតហ្នឹងគឺវានៅច្រើនបងប្អូនណាបាទនិយាយទៅប្រៀបប្រតាំងវានៅនឹងទាំងអស់បងប្អូនតោះអរគុណច្រើនហើយដាក់វាចូលក្នុងទូខ្ញុំបើកទូសិនបងប្អូនណាបាទអរគុណច្រើនវីដេអូមានតែប៉ុណ្្នឹងទេអធិស្ឋានផងដាក់បတ်បាំងខ្លះមិនអោយឃើញហើយបកមិនអោយឃើញបាទដោយសារខ្លាចជាប់គោលការណ៍ក្រុមហ៊ុន YouTube បងប្អូនណាបាទដឹងស្រាប់ហើយបងប្អូនអញ្ចឹងមានតែប៉ុណ្្នឹងទេហើយសូមចិត្តបងប្អូនបាទហើយបើមានចង្អល់ហើយអាចឆាតសួរតាម Telegram បានបងប្អូនណាបាទអរគុណច្រើន